លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃព្រហស្បតិ៍ប្រាំបួនរោចខែបុស្សឆ្នាំជូតទោស័កពុទ្ធសករាជ2621ត្រូវនៅថ្ងៃទី7ខែមករាឆ្នាំ2021ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណាចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដោយឡែកនៅក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តបាត់ដំបង ពុទ្ធបរិស័ទអញ្ជើញមកពីខេត្តស িম រៀបនិងស្រុកអូស្ងួតព្រមទាំងស្រុកបវលផងដែរបានចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណេរសិស្សត្រួតត្រងចង្ហាន់ព្រះសង្ឃនិងត្រួតត្រងវិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងត៍និងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិការគ្រប់រូបទាំងអស់ឲ្យបានជ្រាបថា ក្រុមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុននៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសៈអុជ្ជយោការសន្សំបុណ្យរមែងនាំមកន